បាទសួស្តីបងប្អូនបាទថ្ងៃនេះរៀងបាទអឺហួសម៉ោងហួសពេលបន្តិចហើយបាទដោយសាររវល់តម្រាំបានធ្វើវីដេអូបងប្អូននេះហួសម៉ោងបាទហើយអញ្ចឹងថ្ងៃនេះខ្ញុំលើករូបមន្តមាន2ណាបងប្អូនបាទរូបមន្ត2ដើម្បីយកមកព្យាបាលបញ្ហាបាទសក់ជ្រុះសក់ស្គមមុនអាយុបាទឬក៏យើងជ្រុះថ្នាក់ឡើងទៅពេកក្បាលបាទបងប្អូនបាទរូបមន្តនេះធានាថាប្រើទៅដឹងតែបានផលពិតពិតបងប្អូនបាទប្រើតាមរយៈពេលតែមួយសប្តាហ៍ទេបាទនឹងទទួលបានផលហើយបាទទី1គឺវល្លិបណ្ដូពេជ្របងប្អូនបាទបងប្អូនវល្លិបណ្ដូពេជ្របងប្អូនយកចំនួន10កង់ណាបងប្អូនណាប្រវែងមកចូលដៃមកប្រវែងមកចាអាមមកអធិស្ឋានបាទយកប្រវែងមកចាអាម10កង់មកហើយទី2គឺទឹកអង្ករបាទទឹកអង្ករទៀតសោតគឺបងប្អូនមិនមែនយកទឹកអង្ករយើងដាំបាយទេណាបាទទឹកអង្ករយើងលាងអង្ករហ្នឹងមិនមែនយកអាហ្នឹងទេគឺយកអង្ករចំនួនបាទកន្លះកំប៉ុងបងប្អូនយកទឹកចំនួន1លីត្រឬក៏1លីត្រកន្លះបងប្អូនដាក់អង្ករត្រាំនៅក្នុងទឹកបាទ1លីត្រកន្លះហ្នឹងទៅបាទទុករយៈពេលបាទ10ម៉ោងទៅ12ម៉ោងណាបងប្អូនបាទទុកដើម្បីឲ្យវាចេញជាតិបាទជាតិប្រេសូម៉ែហ្នឹងបាទដើម្បីឲ្យទឹកអង្ករនេះយើងយកមកផ្សំជាមួយនឹងវីដេអូពេជ្រហ្នឹងបាទទើបវាមានប្រសិទ្ធភាពបាទហើយវិធីធ្វើគឺបងប្អូនទៅយកវល្លិបណ្ដូពេជ្រដែលខ្ញុំប្រាប់មិញប្រវែងវែងមួយចាមហ្នឹង10កង់ហ្នឹងលាងទឹកឲ្យស្អាតបងប្អូនយកទៅបុកឲ្យម៉ត់បាទបុកឲ្យម៉ត់ហើយបងប្អូនយកឲ្យទឹកអង្ករហ្នឹងបាទទឹកអង្ករយើងដាក់យើងត្រាំដែលអង្ករហ្នឹងយើងយកទៅចាក់ចូលនឹងជាមួយវល្លិបណ្ដូពេជ្រហ្នឹងដែលយើងបុកឲ្យម៉ត់ហ្នឹងបាទយកហើយក៏យើងទុកវាផ្អាប់ចោលមួយស្ទុះទៅបាទទុករយៈពេលបាទ10ទៅ15នាទីទៅដើម្បីឲ្យវាចេញជាតិបាទរួចហើយក៏បងប្អូនពូតយកទឹកបាទពូតយកទឹកវាហ្នឹងបាទរួចហើយយកក៏យកមកកក់សក់បាទកក់សក់ឬក៏ម៉ាស្សានៅលើស្បែកក្បាលយើងហ្នឹងណាបាទទុករយៈពេលដល់1ម៉ោងណាបងប្អូនបាទរយៈពេល1ម៉ោងទើបយើងបាទលាងចេញណាបងប្អូនបាទយើងកក់សាប៊ូចេញក៏បានបាទយើងលាងទឹកធម្មតាក៏បានដែរបញ្ជាក់ឡើយហ្នឹងណាបងប្អូនបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាន់បាទវីដេអូខ្ញុំចែកម្លែកមានតែប៉ុណ្ណេះទេណាបងប្អូនបាទរាល់ការអធិប្បាយធ្វើវីដេអូមានពាក្យពេចន៍ខុសឆ្គងត្រង់ឡើយណាបាទសូមបងប្អូនខន្តីអភ័យទោសបាទខ្ញុំបាទអរគុណច្រើន